លីណាកំពុងដើរក្នុងព្រៃហើយបានឃើញគ្រាប់ពូជមួយកំពុងភ្លឺពន្លឺចម្លែកនាងយកគ្រាប់ពូជនោះឡើង ហើយមានអារម្មណ៍ថាវាមានអំណាចអាចកំបាំងលីណានាំគ្រាប់ពូជទៅបង្ហាញជូនយាយគ្រាប់ពូជភ្លឺចែងចាំងដល់យាយសួនច្បារតូចមួយដាំគ្រាប់ពូជភ្លឺចែងចាំងចូលទៅក្នុងដីពន្លឺកំពុងរះឡើងគ្រាប់ពូជដុះពន្លកលឿនជាមួយនឹងដើមនិងស្លឹកឈើភ្លឺចែងចាំងវិញ្ញាណព្រៃឈើដ៏ភ្លឺចែងចាំងអណ្ដែតពីលើរុក្ខជាតិពន្លឺពណ៌ខៀវបៃតង វាបានផ្ដល់ពរដល់រុក្ខជាតិនោះរុក្ខជាតិប៉ះវិញ្ញាណរលកធម្មពលវេទមន្តផ្ការីកធំសម្បើមភ្លឺចែងចាំងចម្រុះពណ៌គួរឲ្យចង់គយគន់ភូមិទាំងមូលក្លាយជាភ្លឺស្រស់ស្អាត ដោយផ្កាវេទមន្តនិងពន្លឺក្មេងស្រីនិងយាយញញឹមនៅក្រោមដើមឈើដ៏ភ្លឺចែងចាំងថ្ងៃលិចដ៏ស្ងប់ស្ងាត់ ក្មេងស្រីអង្គុយនៅក្រោមដើមឈើភ្លឺចែងចាំងមេឃពោពេញដោយផ្កាយវិញ្ញាណដ៏ស្រទន់អណ្ដែតតាមខ្យល់ហាក់បីដូចជាកំពុងនិយាយពីពររបស់ព្រៃក្មេងស្រីកាន់គ្រាប់ពូជតូចៗជាច្រើនដែលភ្លឺចែងចាំងគ្រាប់ពូជវេទមន្តថ្មីថ្មីៗនាងបានចែករំលែកគ្រាប់ពូជទៅឲ្យអ្នកភូមិទាំងអស់អ្នកភូមិដាំគ្រាប់ពូជជាមួយគ្នាដោយក្តីសង្ឃឹមថ្មីដាំគ្រាប់ពូជដោយក្តីរីករាយ វាលស្រែធំទូលាយពោពេញដោយរុក្ខជាតិភ្លឺចែងចាំង បានរេទៅរេមកសត្វស្លាប មេអំបាល និងសត្វក្តាន់នៅក្នុងវាលស្រែដ៏ភ្លឺចែងចាំងជីវិតភូមិក្លាយជាសប្បាយនិងសម្បូរបែប មនុស្សធ្វើការនិងញញឹមក្មេងស្រីញញឹមពេលកំគុំសម្លឹងមើលទៅជើងមេឃសេចក្តីសង្ឃឹមនឹងបន្តរាលដាលទៅជានិច្ចភូមិដ៏ធំទូលាយភ្លឺចែងចាំង ព្រះអាទិត្យពេលព្រឹកដើមឈើវេទមន្តភ្លឺចែងចាំងយ៉ាងស្រទន់សត្វស្លាបហើរទន្សាយបក្សី និងសត្វក្តាន់ប្រមូលផ្ដុំគ្នាជុំវិញដើមឈើដែលកំពុងភ្លឺចែងចាំងទឹកបរិសុទ្ធបានហូរចេញពីឫសវេទមន្តឬភ្លឺចែងចាំងដែលមានធម៌ពលរុក្ខជាតិបៃតងដុះលូតលាស់លឿននៅជុំវិញភូមិបានបង្កើតពណ៌បៃតងខ្ចីកុមារលែងសប្បាយក្រោមផ្កាភ្លឺភ្លឺ បានបង្កើតជាបរិយាកាសសប្បាយរីករាយលីណាមានសង្ឃឹមចំពោះអនាគតភ្លឺថ្លាក្មេងស្រីសម្លឹងមើលទៅជើងមេឃដ៏ភ្លឺវិញ្ញាណអណ្ដែតលើមេឃញញឹមយ៉ាងស្រទន់វិញ្ញាណព្រៃកំពុងមើលថែភូមិឥន្ទធនូលេចឡើងលើភូមិដែលមានពណ៌ចម្រុះបានបញ្ចេញពន្លឺរះឡើងវិញ្ញាណព្រៃសន្យាការពារភូមិវិញ្ញាណភ្លឺចែងចាំងជាងមុនក្មេងស្រីងើយមុខឡើងភូមិរស់នៅដោយសុខសាន្តជានិច្ច ភូមិដ៏ស្ងប់ស្ងាត់រុក្ខជាតិដ៏ភ្លឺចែងចាំង ព្រឹកថ្មីជាមួយពន្លឺមាសទន់ភ្លន់ក្មេងស្រីបើកបង្អួចព្រះអាទិត្យរះពណ៌មាសពន្លកតូចៗកំពុងលូតលាស់ដោយអំណាចវេទមន្តបាងដុះចេញពីដីសួនក្លាយជាពោពេញដោយជីវិតថ្មី មេអំបាវនិងឃ្មុំហើរជុំវិញរុក្ខជាតិផ្កាថ្មីថ្មីៗបញ្ចេញក្លិនឈ្ងុយបំពេញបេះដូងក្មេងស្រីស្រូបក្លិនផ្កាដោយរីករាយទន្លេភ្លឺចែងចាំងហូរកាត់ភូមិដោយសុខសាន្តដែលមានធ្លាក់អាប់ ជីវិតភូមិដ៏ភ្លឺស្វាងនៅពេលត្រង់ហើយ បំភ្លឺជីវិតឲ្យរស់រវើកកុមាររត់លេន វិញ្ញាណភ្លឺស្រទន់លើវាលស្មៅពររបស់វិញ្ញាណព្រៃបន្តថែរក្សាភូមិល្ងាចមកដល់ដោយសន្តិភាពនិងក្តីកក់ក្ដៅផ្សែងចេញពីបំពង់ផ្សែងមេឃពេលយប់ពន្លឺនៃសេចក្តីស្រឡាញ់និងរស់នៅជាអស់កលជានិច្ច។